នាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានអំពីការផ្លាស់ប្តូររបបប្រជានិយមនៅក្នុងប្រទេសកម្ពុជាបើសិនជាមានការលំបាកនៅក្នុងការចុះហត្ថលេខានៅសន្ធិសញ្ញាអំពីបន្ថែមថ្មីជាមួយប្រទេសវៀតណាមនោះលោកខេមរាជួនសិករីរាយការណ៍អំពីរឿងនេះ ក្នុងការចុះហត្ថលេខាដោយព្រះមហាក្សត្រ។តាមមកនេះគឺបានជាខ្ញុំចេញមកក្នុងការចុះហត្ថលេខានៅក្នុងប្រទេសកម្ពុជាបើសិនបានសិទ្ធិសញ្ញាព្រំដែនបន្ថែមប្រឈមមុខនឹងការលំបាកឬជំទាស់ក្នុងការចុះហត្ថលេខាដោយព្រះមហាក្សត្រ។តាមមកនេះគឺបានជាខ្ញុំចេញមកក្នុងការចុះហត្ថលេខានៅក្នុងប្រទេសកម្ពុជាបើសិនបានសិទ្ធិសញ្ញាព្រំដែនបន្ថែមប្រឈមមុខនឹងការលំបាកឬជំទាស់ក្នុងការចុះហត្ថលេខាដោយព្រះមហាក្សត្រ។តាមមកនេះគ